ថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនពីអាចកំបាំងធ្វើឲ្យស្បែកសភ្លឺរលោងដូចទឹកដោះគោក្នុងរយៈពេល15នាទីរូបមន្តនេះប្រើបានទាំងមុខនិងដងខ្លួនធ្វើឲ្យស្បែករបស់បងប្អូនទន់រលោងនិងភ្លឺថ្លាបានលឿនរូបមន្តនេះប្រើបានទាំងបុរសនិងស្ត្រីឥឡូវសូមទៅមើលវិធីធ្វើទាំងអស់គ្នាដើម្បីធ្វើរូបមន្តខាត់ស្បែកនេះយើងត្រូវការស្លឹកប្រទាលកន្ទុយក្រពើហើយយើងត្រូវការម្សៅកាហ្វេបន្ទាប់មកទៀតយើងត្រូវការថ្នាំដុសធ្មេញហើយបន្តមកទៀតនោះយើងត្រូវការក្រូចឆ្មាបន្ទាប់មកទៀតយើងត្រូវការស្ករសនិងចុងក្រោយយើងត្រូវការម្សៅអង្ករដំបូងយើងត្រូវជាយកចានប្រទាលកន្ទុយក្រពើហើយយើងត្រូវការចានប្រទាលកន្ទុយក្រពើចំនួន2ស្លាបព្រាបាយប្រទាលកន្ទុយក្រពើសម្បូរទៅដោយវីតាមីន C និង E ធ្វើឲ្យស្បែករបស់បងប្អូនក្មេងជាងវ័យនិងភ្លឺថ្លាបន្ទាប់មកដាក់ម្សៅអង្ករ1ស្លាបព្រាបាយរួចហើយដាក់ម្សៅកាហ្វេ2ស្លាបព្រាបាយបន្តមកទៀតយើងត្រូវដាក់ទឹកក្រូចឆ្មា1ស្លាបព្រាបាយបន្ទាប់មកយើងត្រូវដាក់ថ្នាំដុសធ្មេញ1ស្លាបព្រាបាយនិងចុងក្រោយដាក់ស្ករស3ស្លាបព្រាបាយបញ្ចូលគ្នាឲ្យបានសព្វល្អកោរ៉ាប់ខាត់ស្បែករបស់យើងគឺបានត្រៀមរួចរាល់ក្នុងការប្រើប្រាស់ស្ក្រាប់ថ្នមនៅលើផ្ទៃមុខនិងដងខ្លួនឬកន្លែងណាដែលបងប្អូនចង់ឲ្យសរយៈពេល5នាទីវានឹងធ្វើឲ្យស្បែករបស់បងប្អូនទន់រលោងនិងមានស្បែកដែលសភ្លឺថ្លានិងមើលទៅក្មេងជាងវ័យដោយបន្តប្រើវាជាប្រចាំបន្ទាប់ពីខាត់រួចហើយទុកចោលរយៈពេល10ទៅ15នាទីទៀតសូមលាងទឹកចេញជាមួយទឹកធម្មតាលាបឡេឬក្រែមផ្ដល់សំណើមដែលបងប្អូនមានប្រើរូបមន្តនេះ5ទៅ6ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបានលទ្ធផលឆាប់ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំពិតជារលោងនិងសជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួប